ចារកម្មរបស់សហរដ្ឋអាមេរិកអះអាងថាចំនួនក្នុងវិមានក្រំឡាំងឈានដល់ការសម្លាប់មេក្រុមទាហានស៊ីឈ្នួលវឹកនៅក្រុមគីឡូព្រីកូស៊ីននៅខណៈដែលលោកពូទីនទទួលស្គាល់ថាលោកព្រីកូស៊ីនជាមនុស្សដែលមានបទពិសោធន៍នៃសង្គ្រាមតែមានកំហុសធ្ងន់ធ្ងរបំផុតគឺស្បើមឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer ទីភ្នាក់ងារសារព័ត៌មាន Azoti Fresh បានចុះផ្សាយនៃសម្រង់ការវិតម្លៃដំបូងបំផុតនៃភ្នាក់ងារចារកម្មរបស់សហរដ្ឋអាមេរិកដែលថាការផ្ទុះចំនួនផ្ទៃក្នុងបានបង្កឲ្យធ្លាក់យន្តហោះដែលសម្លាប់មេក្រុមទាហានស៊ីឈ្នួលវឹកនៅក្រុមលោក Jengoni Prigozhin កាលពីថ្ងៃប្រហោះទី24សីហាដែលថាចំនួននេះវាផ្ដើមចេញពីចំនួននៅក្នុងជួរកងទ័ពរបស់រុស្ស៊ីហើយវាប៉ះទង្គិចយ៉ាងខ្លាំងដល់អារម្មណ៍របស់ប្រធានាធិបតីមាអំណាចនេះគឺលោកវ្លាឌីមៀពូទីនដែលនាំឲ្យមានការសង្ស័យថាការផ្ទុះយន្តហោះនោះវាជាចេតនាមួយនៃការធ្វើឲ្យមានការផ្ទុះយន្តហោះកថាបានលោកជេនហ្គេនីប្រីកូស៊ីនបានត្រូវបានរាយការណ៍មកថាបានស្លាប់នៅក្នុងការផ្ទុះយន្តហោះមួយកាលពីរំលងអាធ្រាត្រថ្ងៃទី23សីហានៅពេលដែលយន្តហោះនោះចាកចេញពីទីក្រុងមូស្គូទៅកាន់ទីក្រុងពីស្ទុំបឺកចម្ងាយ300គីឡូម៉ែត្រពីគ្នាហើយយន្តហោះនោះដឹកក្រុមទាហានស៊ីឈ្នួល7នាក់ក្នុងនោះត្រូវបានភ្នាក់ងារអាកាសចរនៅទីក្រុងមូស្គូអះអាងថាក៏មានលោកជេងគូនីព្រីកូស៊ីនជាមេក្រុមទាហានស៊ីឈ្នួលវឹកនៅក្រុមផងដែរហើយមនុស្សនៅលើយន្តហោះនោះទាំង10នាក់ក្នុងនោះមានអ្នកបើកបរ3នាក់ត្រូវស្លាប់ទាំងអស់ស្លាប់ដោយសារតែផ្ទុះយន្តហោះនោះឆេះយ៉ាងសន្ធោសន្ធៅដែលត្រូវគេមើលឃើញយន្តហោះនោះផ្ទុះធ្លាក់នៅលើវាលស្មៅមួយយោងតាមប្រភពជាច្រើនបានដឹងថាយន្តហោះដែលដឹកលោកព្រីកូស៊ីនវាស្ថិតនៅក្នុងកន្លងនៃប្រព័ន្ធរ៉ាដាតែ30នាទីប៉ុណ្ណោះគឺពេលនោះវាបាត់ពីប្រព័ន្ធរ៉ាដាក៏ត្រូវបានរាយការណ៍មកថាយន្តហោះនោះផ្ទុះធ្លាក់ប្រជាជននៅក្នុងតំបន់នោះដែលឃើញនឹងភ្នែកបានអាងថាមានស្នូវផ្ទុះយ៉ាងខ្លាំងនៅលើអាកាសទើបឃើញដុំភ្លើងធ្លាក់មកដល់ដីជាមួយនឹងសាកសពរបស់យន្តហោះនោះប្រជាជននៅក្នុងតំបន់មួយដែលយន្តហោះនោះធ្លាក់បានអាងទៀតថាយន្តហោះនោះទំនងត្រូវបានបាញ់ដោយគ្រាប់មីស៊ីលកថាបានមកដល់ពេលនេះអាជ្ញាធរនៃប្រទេសរុស្ស៊ីនៅតែអាងថាខ្លួនគេកំពុងតែបើកការស៊ើបអង្កេតអំពីហេតុការណ៍នៃការធ្លាក់យន្តហោះនេះនៅឡើយទីតែយ៉ាងណាក្រុមចារកម្មរបស់សហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសបានហៅការផ្ទុះយន្តហោះនោះដែលមានលោកព្រីកូស៊ីននៅក្នុងនោះផងដែរស្លាប់បាត់បង់ជីវិតនោះវាគ្មានអ្វីក្រៅពីការចេញពីចំនួនផ្ទៃក្នុងនៅវាមានក្រំឡាំងនិងចំនួននៅក្នុងក្រសួងការពារជាតិនោះទីរហូតដល់ចំនួនរវាងមេរណងវាមានក្រំឡាំងលោកវ្លាឌីមៀពូទីនជាមួយនឹងអ្នកនយោបាយនៅវាមានក្រំឡាំងហើយនឹងចំនួនជាមួយនឹងលោកព្រីកូស៊ីនផ្ទាល់ផងដែរនោះដូច្នេះការកំទេចអ្នកប្រឆាំងម្នាក់បើទោះអ្នកប្រឆាំងនោះមានផលប្រយោជន៍មកឲ្យខ្លួនក៏ដោយឲ្យតែអ្នកប្រឆាំងនោះមិនបំរើខ្លួនតទៅមុខទៀតមិនស្មោះត្រង់នឹងខ្លួនតទៅមុខទៀតហើយវាជាពំរូទីវាដូចជាអ្នកប្រឆាំងម្នាក់នេះឬក៏អ្នករិះគន់ម្នាក់នេះដែលហ៊ាននិយាយការពិតអំពីចំណុចខ្សោយរបស់កងទ័ពរុស្ស៊ីនៅលើសមរភូមិនោះវាជាពំរូនឹងត្រូវបានគេហៅថាអ្នកបង្ហើបសេចក្តីទៅឲ្យភាគីម្ខាងទៀតវាស្មើនឹងខ្មាំងឬអំពើក្បត់ក៏ថាបានហើយអំពើក្បត់នេះបើវាស្ថិតនៅក្នុងប្រទេសធ្លាក់ក្នុងសង្គ្រាមគឺមិនត្រូវឲ្យមានជីវិតនោះទេចំពោះជនក្បត់នោះដូច្នេះការសម្លាប់លោកព្រីកូស៊ីនដោយប្រការនេះក្តីវាជារឿងចាំបាច់បំផុតដែលរបបនៅទីក្រុងមូស្គូបំបិតសម្លេងអ្នកប្រឆាំងវាស្មើនឹងការសម្លាប់លោកព្រីកូស៊ីនគឺជាមេរៀនប្រមានដល់អ្នកប្រឆាំងផ្សេងៗទៀតគឺមិនត្រូវឲ្យមានការធ្វើចរិតដូចលោកព្រីកូស៊ីននោះទេពួកមន្ត្រីប្រចាំប្រទេសធ្វើការវាយតម្លៃទៀតថាការធ្លាក់យន្តហោះនោះវាបង្ហាញច្បាស់ណាស់ថាវាពុំមែនជាឧបទ្ទវហេតុធម្មជាតិនោះទេគឺវាជាប់ពាក់ព័ន្ធនឹងការវាយប្រហារយ៉ាងពិតប្រាកដតែយ៉ាងណាអ្នកនាំពាក្យសម្រាប់មន្ទីរប៉ងដកូនប៉ាត់ Raiders បានថ្លែងទៅកាន់អ្នកសារព័ត៌មានថាអាមេរិកមិនចង់ធ្វើការវិតម្លៃថារឿងនេះវាជារឿងអ្វីនោះទីប៉ុន្តែយ៉ាងហោចណាស់ក៏គេអាចសង្ស័យថាវាអាចផ្ទុះ
ដោយសារការបាញ់ប្រហារឬដោយសារតែការដាក់គ្រាប់បែកដើម្បីបំផ្ទុះគាត់ថាបានរបាយការណ៍នៃក្រុមចារកម្មរបស់សហរដ្ឋអាមេរិកនៅពេលនេះបានធ្វើការវិភាគនឹងគិតថាចំនួនផ្ទៃក្នុងនៅវាមានក្រំឡាំងជាពិសេសចំនួនរវាងក្រសួងការពារជាតិរុស្ស៊ីនិងអង្គភាពក្រមទាហានស៊ីឈ្នួលវឹកនៅក្រុមដឹកនាំដោយលោក Prigozhin នេះគឺជាដើមហេតុនាំទៅរកការធ្លាក់យន្តហោះដែលដឹកលោក Prigozhin ក៏ថាបានដោយចាត់ទុកថាលោក Prigozhin ជាដើមចមនាំឲ្យមានការបែកបាក់នៅក្នុងជួរកងទ័ពរបស់រុស្ស៊ីដែលគេដឹងថាចាប់តាំងពីការបះបោរយោធានៅថ្ងៃទី24មីនាធនាមកនោះមានអាដាមសនីនិងវិរៈសនីមួយចំនួនត្រូវបានចាប់ខ្លួនរត់ដល់អាដាមសនីឯកម្នាក់ដែលជាមេទ័ពអាកាសនិងជាអគ្គមេបញ្ជាការរងកងទ័ពរុស្ស៊ីធ្លាប់ទទួលបន្ទុកសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនក៏ត្រូវបានបាត់ខ្លួនផងដែរគឺអាដាមសនីស៊ីហ្គេសូរវិគិនដែលបារះនេះហើយធ្លាប់បានប្រាប់ទៅលោកពូទីនថាត្រូវទទួលស្គាល់ស្នាដៃរបស់ក្រុមអង្គភាពនៃក្រុមទាហានស៊ីឈ្នួលវើនៅក្រុមដែលក្លាហានក្នុងការវាយយកទឹកដីពីកងទ័ពអ៊ុយក្រែននោះហើយថាគួរតែទទួលស្គាល់ការផ្ដល់យោបល់របស់លោកPrigozhinដើម្បីកាន់កាប់ទឹកដីអ៊ុយក្រែនដែលរុស្ស៊ីវាយកបាននោះគឺឲ្យបានរឹងមាំបើមិននោះទីនឹងត្រូវរបូតបាត់ទៅភាគីរបស់អ៊ុយក្រែនវិញអដាមសនីសេរីវីគីនត្រូវបានចាប់ខ្លួននៅថ្ងៃទី25មិថុនាគឺក្រោយមួយថ្ងៃនៃអំពើបះបោររបស់ក្រុមទាហានស៊ីឈ្នួលវើនៅក្រុមដែលដឹកនាំការបះបោរនៅពេលនេះដោយលោកPrigozhinនាំទ័ពរហូតដល់ទៅ 5,000 នាក់ចូលឈ្មោះទៅទីក្រុងមូស្គូដើម្បីអ្វីដែលគេហៅថាស្វែងរកយុត្តិធម៌ឲ្យកូនទាហានរបស់គាត់ព្រោះកូនទាហានរបស់គាត់មានស្នាដៃក្នុងការវាយយកទឹកដីពីអ៊ុយក្រែនបែកជាត្រូវបានក្រសួងការពារជាតិរុស្ស៊ីបន្ថោកបន្ទាបមិនតែប៉ុណ្ណោះនៅក្នុងតំបន់បាក់មូតមួយលោក Prigozhin បានថ្លែងដោយរអ៊ូរទាំថាក្របរំសេវដែលក្រសួងការពារជាតិរុស្ស៊ីជាអ្នកគ្រប់គ្រងឲ្យកងទ័ពរបស់លោកនោះមិនងាយដល់ដៃនោះទេដែលបណ្ដាលឲ្យទ័ពអ៊ុយក្រែនមានឱកាសដើម្បីវាយបកវិញនោះលោកបញ្ជាក់ថាកំហុសដែលរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីស៊ីហ្គេសេស្គូនិងអគ្គមេបញ្ជាការកងទ័ពរុស្ស៊ីអដាមសនីជារុស្ស៊ីម៉ៅនោះគឺមានកំហុសដោយសារតែគ្មានសមត្ថភាពក្នុងការគ្រប់គ្រងកងទ័ពនៅលើសមរភូមិនិងគ្មានសមត្ថភាពក្នុងការបើកសង្គ្រាមប្រឆាំងនឹងការវាយបករបស់កងទ័ពអ៊ុយក្រែនការថ្លែងដូចនេះនាំឲ្យមានការបែកបាក់ផ្ទៃក្នុងចំណោមមេទ័ពរបស់រុស្ស៊ីគឺរុស្ស៊ីមួយចំនួនប្រឆាំងនឹងការរិះគន់របស់លោក Prigozhin និងមេទ័ពមួយចំនួនរបស់រុស្ស៊ីបែរជាគាំទ្រលោក Prigozhin ដូចជាអដាមសនីដែលត្រូវបានដកហូតអំណាចនិងបាត់ខ្លួនសេរូវីគីនផងដែរនេះក្រុមចារកម្មរបស់សហរដ្ឋអាមេរិកមើលឃើញថាឧបតិវហេតុឬហេតុការណ៍ដែលធ្លាក់យន្តហោះនោះវាជាពំរួចទេដោយសារតែការផ្ទុះទៅក្នុងតែប៉ុណ្ណោះដូច្នេះហើយវានាំទៅរកការសម្លាប់មេទ័ពវើនៅក្រុមដែលរីគុណរបបនៅទីក្រុងមូស្គូអត់សំចៃរូបនេះយ៉ាងនេះក្តីលោកបៃដិនប្រធានាធិបតីរបស់សហរដ្ឋអាមេរិកបានថ្លែងប្រាប់អ្នកសារព័ត៌មានថាលោកជឿថាលោកពូទីនពិតជានៅក្រោយឧបតិវហេតុនេះក្រោយការធ្លាក់យន្តហោះនេះហើយវាប្រកាសណាស់ការសម្លាប់អ្នកប្រឆាំងដើម្បីបំបិតមាត់អ្នកប្រឆាំងជាច្រើនទៀតនៅក្នុងវិមានកម្លាំងប៉ុន្តែលោកបៃដិនថ្លែងថាលោកមិនផ្ញើផ្អើលចាប់អារម្មណ៍ខ្លាំងពីទេចំពោះការស្លាប់បាត់បង់ជីវិតមេទ័ពដ៏កំណាចដ៏ខូចខើដែលសហរដ្ឋអាមេរិកចាត់ទុកថាវាដូចជាភេរវៈជននោះគឺលោកជិនគូនីព្រីកូស៊ីននេះLet me tell you the story. Gansberg, a real German premium beer. Pizza ដោយការទទួលខុសត្រូវ